បាទសួស្តីអ្នកនរអស់គ្នាសូមអញ្ជើញសំណួរពីរម្ចាស់សំណួរសួរតែខ្ញុំសន្យាថាធ្វើពីរម្សិលមិញតែសូមអញ្ជើញខ្ញុំលវល់ទៅថ្ងៃនេះខ្ញុំធ្វើបង្ហាញជូនសំណួរទី1គាត់ច្រឡំដៃធ្វើឲ្យបាត់អាយខនរូបតំណាងថ្មនេះបាទរូបតំណាងបាទរូបតំណាងថ្មនេះបាទរូបតំណាងថ្មនេះនៅលើថាស្បាបាទ អញ្ចឹងគាត់អត់ដឹងថាកុំព្យូទ័របស់គាត់ប្រើអស់ប្រហែលភាគរយនៅសល់ប្រហែលភាគរយទេបាទសំណួរទី2អ្នកដែលធ្លាប់បើកវេបសាយបើកអ៊ីនធឺណិតហ្នឹងប្រកាសជាផ្ទៃខាងស្ដាំហ្នឹងមានលេខ notification ឡើងបាទអញ្ចឹងខ្ញុំបង្ហាញអំពីរបៀបបិទ notification ហ្នឹងមួយផងដែរបាទឥឡូវទី1ខ្ញុំបង្ហាញបើសិនជាកុំព្យូទ័រយើងបាត់បាទបាត់អារូបអាយខន ថ្មយើងអត់ដឹងថាប្រើប្រមាណភាគរយនៅសល់ប្រមាណភាគរយអញ្ចឹងយើងទៅមើលបងប្អូនគ្នាបាទអញ្ចឹងទី1នៅអស់ឲ្យចុចលើ start logo របស់ window ហ្នឹងមកអ្នកអស់ឲ្យចុចលើ setting ដល់setting បាទអ្នកអស់ឲ្យចុចលើពាក្យ personalize តបមកណាត់អូរកបារមូនេះរមារមូបញ្ឈរនេះចុះមកក្រោមមកអ្នកក៏ឃើញមានពាក្យមួយដែលថា select which icon appear on taskbar បាទបាទនេះចុចចុចនេះមកនេះនេះចុចហ្នឹងមកអូខេតបមកណាត់តបមកណាត់អស់ឲ្យចុចអាហ្នឹងមកអស់ឲ្យអាចទាញវា bạc được bật màu bởi trong ai bằng hang chạy do on màu bởi trong bất tiên màu kháng chơi do out trong bật ấy bạn này mà chua lắm bạn ok